លេខខ្លះទៅ ទុកលុយទៅអីច្រើនពេកចុះ ងាប់មានយកលុយនៅទៅតាម តែអាមិនទាន់ងាប់ហើយ វាអស់លុយចាយនេះ និយាយលើកម្លាំងចិត្តខ្លួនឯង អូនមកបានទេណា ព្រៃកោងកាង មានអ្នកស្គាល់ព្រៃកោងកាងអត់នេះ? នេះគេហៅព្រៃកោងកាង ទៅកប៉ោដត ទៅកប៉ោដត ពោតបិលងាច ពោតបិលងាចហ្នឹង។ ជំរាបសួរបងប្អូនទាំងអស់គ្នា ឥឡូវនេះខ្ញុំបាទអ្នកមិនទាន់ល្បី សូមអធិប្បាយបន្តិចបាទ ពេលប្រជុំហើយ អត់សូវមានបងប្អូនគាត់ទៅលេង មានណាជិះទៅរៀងស្ងាត់នេះដែរណាតាមផ្លូវ តែមិនជាបញ្ហា ព្រោះមានធម្មជាតិនៅតាមផ្លូវនៅខៀវស្ងាត់ ហើយក៏មានឡានមួយមួយដែរ មិនថាអត់ទេ ឡានម៉ូតូអីគួរសមដែរ ហើយឡើងលើស្ពាននេះ ស្ពានកពតយើងហ្នឹង ខ្ញុំអត់ទាន់បានទៅតរេនទេ ជាការគេរង្វង់វូតរេនណា ឥឡូវទៅមកសិន មកកន្លែងថតរូបនៅអាទិភ្លើងស្ពានដៃសិន ចេញពីហ្នឹងបានទៅត្រេន ទៅខាងអីគេ សេះសមុទ្របាញ់ទឹក ហើយពេលហ្នឹងតន់រថភ្លើងគេដឹករថភ្លើងវែងដែរហ្នឹង គួរសមដែរ ចាំស្ទុះចេញដំណើរនេះហ្នឹង មិននេះណា មិនទៅវិញទេណា រលឹមសិចសិចភ្លៀងដេញ ដល់ពេលហើយទៅខ្លាចស្ទឹកកាមេរ៉ាក៏ទៅសិន ឥឡូវមកវិញ មកវិញម្ដងទៀតគឺ ស្ពាននៅលើនេះ ស្ពានដែក ហើយផ្លូវទីភ្លើងនេះมันខ្វះទេកន្លែងថតរូបប្លង់ស្អាតស្អាត អត់ឲ្យយើងចេះចាប់ប្លង់ ចាំមើលនេះ main model មួយ ចាំមើលចាប់ប្លង់ឲ្យមើល ហើយចាំមើលមើលរូបទាំងអស់គ្នា ចាំមើលទីទៀតមកស្ទុះទៀត ហើយជាស្អែកអីហ្នឹង បើរូបមើលគឺអត់ដាច់អស់លីង ហើយមិនបាច់ចាំនេះទេ មិនបាច់ចាំគេមានភ្លើងជំនួយអីទេ អត់មានផ្សៃ អត់មានអី ដាច់ផឹងហ្មង ដែលហៀវមកដែរ បាយហ្នឹងទៅសិនណា ចាំថតរូបទៀត ដល់លីងពីនេះ បន្ទាប់ពីថតស្ពានដែកផ្លូវទឹកភ្លើង ឥឡូវមកដល់រង្វង់មូលតរេន ហើយយើងនឹងឆ្ពោះទៅសេះសមុទ្របាញ់ទឹកនេះ សេះសមុទ្របាញ់ទឹក បន្ទាប់មកទៀតយើងក៏ធ្វើដំណើរទៅបន្តទៀត គឺទៅអីទេ ឆ្នេរកោ ឆ្នេរកោយើង ហើយចង់ប្រាប់ថាឆ្នេរកោគឺផ្លូវស្អាតណាស់ កប់សេរី ហើយខាងស្ដាំដៃនេះគឺព្រៃកោងកាង ចាំមើលទៅមុខទៀត ខ្ញុំនឹងចុះទៅនេះ ទៅក្នុងព្រៃកោងកាងហ្នឹង គឺត្រូវចាប់កូនក្តាម តែចាប់លឿន ចាប់មិនតាន់វាទេ លឿនណា ចាំមើលវីដេអូរបស់គ្នា អូលឿនមកលឿនណា គ្រាន់តែប្រុកប្រុកអនុប្រុចឯងនេះ ហត់ហត់តាមវាមិនចង់តាន់ ចដល់ហើយ ចដល់ហើយ ឥឡូវដល់ ឥឡូវនេះដល់កន្លែងនេះហើយ ដល់កន្លែងផ្លាកមិញឯង ផ្លាកគេថាឆ្នេរកោនេះ នេះនេះដល់ហើយ ដល់ដល់ដល់នេះ នៅក្នុងព្រៃកងកាងបាទណា បាទមើលណា ធំហ៎ អូយក្តាមលឿនលឿនដល់កហើយ អាក្តាមទូចទូចឆ្មេឆ្មេមករត់ប្រុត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  ហើយលឿនជាង Superman ទៀតហ្នឹង នោះទៅរុនវា នោះរុនរុនរុនវាមក អូនមកបានទេណា ព្រៃកោងកាង មានអ្នកស្គាល់ព្រៃកោងកាងអត់នេះ? នេះគេហៅព្រៃកោងកាងនៅកែប នៅឆ្នេរកែប អូឡាខ្យល់ មើលខ្យល់បក់វិចវិចជាក់ល្អសមុទ្រ ឥឡូវចេញតទៀតហើយ ចេញពីព្រៃកោងកាងហើយ តែចេញមិនទាន់ផុតទេ ព្រៃកោងកាងរៀងវែងដែរ ចេញមិនទាន់ផុតទេ ហើយមើលផ្លូវទៅ គឺផ្លូវស្អាតណាស់ ផ្លូវគឺខាងកែបអភិវឌ្ឍបានលឿន ផ្លូវល្អណាស់ ហើយនេះអីគេឆ្លៀតថត2នាក់អីណា2នាក់បានហើយ ហើយខាងឆ្វេងដៃខ្ញុំគឺសមុទ្រ តែសមុទ្រខែនេះលាស្អាតទេ ទឹកល្អដោយសារទឹកភ្លៀង ហើយទុកនេសាទរបស់ថាប្រជាជនយើងណា ពេលសប្រជាជនហៅបងបងពូពូអីហ្នឹង នេះសេះស ឥឡូវផ្លូវទៅឆ្នេរកោយើងហ្នឹង។ គឺផ្លូវហ្នឹងគឺទៅត្រង់ទៅដល់ឆ្នេរកៅហើយសមុទ្រទៀតហើយហើយនេះគឺស្រែអំបិលតែខាងនេះគេមិនទាន់ធ្វើទេហើយក៏នេះឈប់ម៉ូតូឆ្លៀតថតមករូបមកប៉ុសពីប៉ុសអីចឹងណានេះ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 ដល់ដល់ដល់ឆ្នេរកៅឆ្នេរកៅឆ្នេរកៅចឹងធម្មតាគឺអត់នេះទេធម្មតាចឹងអត់សូវមានមនុស្សទេសារតរបុនទៀនអីបានមនុស្សច្រើនមើលខ្ញុំថតសកម្មភាពនេះមើលសកម្មភាពឆ្នេរកៅទាំងអស់គ្នាទៅតើវាយ៉ាងម៉េចហើយខ្ញុំមិនមែនថាអូថតនេះដើម្បីនេះណាតែពិតចង់ថតឆ្នេរកៅនឹងឲ្យបងប្អូនមើលទេហើយនេះគេលេង train នេះគេ train ដើរឆ្នេរសមុទ្រអីចឹងណាវីដេអូមានតែប៉ុណ្្នឹងទេបាទសូមចប់ហើយ bye bye។